Hello guys, everyone, come back to my channel today. សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់សេនីបង្រៀនបច្ចេកវិទ្យាហ្នឹងហើយ channel YouTube អ្នកទាំងអស់គ្នា។ Okay អូយអ្នកទាំងអស់គ្នាកុំតណាតណានេះម្នាក់ខ្ញុំប្រាប់រឿងមួយអ្នកទាំងអស់គ្នាអាចថាវ៉ាវខ្លាំងមែនតើណាអ្នកទាំងអស់គ្នាដឹងថាអ្នកទាំងអស់គ្នាប្រកាសជាចូលចិត្តខ្លាំងមែនតើពិសេសគឺអ្នកដែលចូលចិត្តកាត់តវីដេអូបង្ហោះនៅលើបណ្ដាញសង្គមកັບកັບសេរីហ្នឹងហើយហើយពិសេសគឺការ design ដាក់ម៉ូដអូយថ្មីឲ្យ style ស្អាតស្អាតណាគឺស្ទាក់ទាញខ្លាំងមែនតើ។ Okay ឥឡូវនេះខ្ញុំមិនណែនាំអ្នកឲ្យស្គាល់កម្មវិធីមួយប្រភេទដែលមានឈ្មោះថា KineMaster ហ្នឹងហើយអ្នកទាំងអស់គ្នាកម្មវិធីនេះគឺលំដាប់ grade A តែម្ដងណាអាចចាំថាចង់លុយជាង CapCut ទេអ្នកគ្នាអ្នកខ្លះអត់បានប្រើវាអត់ថាមើលវីដេអូនេះប្រកាសជាចង់ប្រើអ្នកទាំងអស់គ្នាតែ okay ឥឡូវហ្នឹងកុំឲ្យខាតពេលយូរខ្ញុំតំណែនាំគ្នាឲ្យស្គាល់ជាមួយនឹងកម្មវិធី KineMaster តែម្ដងអឺប៉ុន្តែខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាណា KineMaster ដែលខ្ញុំបង្ហាញជូនអ្នកទាំងអស់គ្នាគឺលំដាប់ premium តែម្ដងមានថាគឺ full option ប្រើតែម្ដងណាអឺមូលហេតុអីអ្នកគ្នាមិនដឹងថាកម្មវិធីនេះហ៎អឺបើយើងចង់ប្រើតើតែយើងបង់មែនទេហ្នឹងអីមួយខែគឺ50ទៅ60ដុល្លារតែប្រើបានមួយខែប៉ុន្តែអ្នកគ្នាប្រើជាមួយខ្ញុំចំណាយតែ5ដុល្លារតែអ្នកគ្នាពីមុនប្រើមួយអែមសេរីតែម្ដងណា okay ហ្នឹងឯងតោះឥឡូវចង់ដឹងថាចាយមិនដែរទេអឺអឺគេបង់មួយខែ50ទៅ60ដុល្លារឆ្អែប្រើបង់អឺអឺមកប្រើមកសេរី5 5រៀលហ្នឹងហើយប្រើបានមួយជីវិតវិញដែរអញ្ចឹងណាតើឥឡូវក៏បានថាចែកកុហកតោះតែមើលទាំងអស់គ្នាហ្នឹងហើយ okay ជិះចុចចូលតែតែម្ដងហ្នឹងឯងអានេះខ្ញុំចុចត្រួតត្រួតអ្នកគ្នាមើលហ្នឹងឯង okay okay ហ្នឹងឯងអញ្ចឹងយើងត្រូវលក្ខណៈនេះមកហ្នឹងឯង okay យើងត្រូវទំហំវីដេអូរបស់យើងណាហ្នឹងឯង okay អញ្ចឹងនៅក្នុងនេះក៏វាមានទំហំដែលយើងអាចដាក់មកដូចជា YouTube CapCut YouTube TikTok និង Instagram បើពេលទំហំដែលយើងឆ្លាញ់យើងដាក់មកហ្នឹងឯង okay ហ្នឹងឯង okay ហើយនេះយើងអាចដាក់ឈ្មោះថតរបស់យើងយើងចង់ដាក់ឈ្មោះស្អីអ្នកនេះដាក់ទៅឲ្យចំណាំទេតែខ្ញុំមិនដាក់ទេខ្ញុំគ្រាន់ឧទាហរណ៍អ្នកគ្នាមើលអ្នកគ្នាឆ្លាញ់វាចិត្តដាក់ឲ្យចំណាំទេនេះហ្នឹងឥឡូវខ្ញុំសូមយកត្រឹម YouTube ចាស់ហ្នឹងឯង okay okay ហ្នឹងឯង okay អ្នកទាំងអស់គ្នាឥឡូវអឺឥឡូវខ្ញុំសូមដល់ក្រោយសិននឹងចុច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 កុំឲ្យថាខ្ញុំអ្នកទាំងអស់គ្នាឃើញទេអ្នកគ្នាឃើញអាសញ្ញាមង្គុតនេះហ៎អាសញ្ញាមង្គុតហ្នឹងតើតែយើងលក្ខណៈថាអឺយើងជាវយើងបង់មិនយើងប្រើបានអាធីហ្នឹងមានន័យថា okay full option ប្រើបានកប់សេរីតែម្ដងអ្នកគ្នា premium ណាតែឥឡូវនេះចូលទៅថតជាងសាថ្មី okay ហ្នឹងហើយយើងត្រូវ background អ្នកគ្នាអ្នកគ្នាអាចដាក់អ្នកគ្នាអាចចូល background ពីខាងក្រៅមកបានណានឹងដូចយើងកាត់កាត់តកាត់ទីខាងខាងអញ្ចឹងប៉ុន្តែនេះគឺស្រួលប្រើតែស្រួលប្រើតែម្ដងប៉ុន្តែអ្វីដែលសំខាន់អ្នកទាំងនេះអាចដាក់ភាសាខ្មែរបានទៀតអូយកប់សេរីខ្លាំងមែនតើណា okay តោះឥឡូវយើងត្រូវ background ទាំងអស់គ្នាហ្នឹងឯង okay ឥឡូវខ្ញុំចាប់ background មួយនឹងចាស់ហ្នឹងឯង okay ហ្នឹងឯងឥឡូវយើងយើងត្រូវបတ်ចម្រៀងហ្នឹងឯង okay ហ្នឹងឯងយើងត្រូវបတ်ចម្រៀងមកបတ်ចម្រៀងហ្នឹងយើងយកនៅក្នុងហ្នឹងក៏បានឬក៏យើងអាចដាក់ទៅខាងក្រៅក៏បានដែរអ្នកគ្នាគឺដូចដូចកែខាបចាស់នេះចង់ស្រួលជាងកែខាបទៀតឥឡូវយើងត្រូវបတ်ចម្រៀងតោះគ្នាមែនទេនេះហ្នឹងឯង okay អឺអឺឥឡូវខ្ញុំសុំដាក់ចម្រៀងមកយើងចុចមក okay អ្នកគ្នាឃើញទេបတ်ចម្រៀងនឹងវែងពេកឥឡូវសុំកាត់តំណែងចាស់ខ្ញុំអត់យកវែងពេកទេខ្ញុំឧទាហរណ៍ឲ្យអ្នកគ្នាមើលណាអឺបើអ្នកនរគ្នាអ្នកគ្នាចង់យកតំណឹងឬក៏មិនយកតំណឹងគឺសាច់ចិត្តអ្នកទាំងអស់គ្នាណាខ្ញុំអត់ទេខ្ញុំសូមអឺកាត់តំណឹងចោលណា okay ហ្នឹងឯង okay យើង play បទចម្រៀងយើងសិនដល់អូនមានតែខំក្រងបេះដូងអូនខ្លួនឯងខ្ញុំច្រៀងលេងណា okay តើឥឡូវនេះយើងទៅដាក់អក្សរទាំងអស់គ្នាណាហ្នឹងឯង okay អឺដាក់ថាស្រឡាញ់អញ្ចឹងទៅណាហ្នឹងឯងស្រឡាញ់ហ្នឹងឯង okay ហ្នឹងឯង okay ហ្នឹងឯងឥឡូវយើងទៅ style អក្សរយើងទាំងអស់គ្នាណាហ្នឹងឯងយកអក្សរឲ្យគេចេះ okay ចុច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 អ្នកទាំងអស់គ្នាហ្នឹងឯងអូយវ៉ាវអ្នកទាំងអស់គ្នាអក្សរនេះស្អាតមែនកັບសេរីតែម្ដងណាអូយតកែមកយំពេលហ្នឹងហ៎តែឥឡូវតកែចឹងក៏យំចាស់ហ្នឹងឯងឲ្យចូលរួមអបអរលក្ខណៈថាសប្បាយអរដែរចាស់ហ្នឹងឯងខ្វះពេលយំអញ្ចឹងណាតកែហ្នឹងឯង okay ហ្នឹងឥឡូវយើងរើសអក្សរហ្នឹងឯងអក្សរហ្នឹងអ្នកគ្នាអាចចង់ដាក់ពណ៌ដាក់មិនអូយកកាប់សេរីនេះចង់ដាក់ម៉ូតមិនលោតមិនដើរអញ្ចេះក៏មានអញ្ចេះក៏មានអូយកាប់សេរីនេះអ្នកគ្នាឃើញទេហ្នឹងឯងមកស្រឡាញ់ឥឡូវខ្ញុំសូមយកអញ្ចឹងចុះហើយមិនទេជើងទៅរើសលក្ខណៈអឺនេះអឺនេះហៅស្អីអូយអ្នកនរគ្នាខ្ញុំភ្លេចទេខ្ញុំអត់សូវចង់ចាំទេនេះហ្នឹងនេះហៅស្អីតែហ្នឹងអឺអ្នកគ្នាឃើញអាមង្គុតមង្គុតនេះណាអានឹងតើតែយើងជាវមិនយើងអាចយកវាបានណាប៉ុន្តែទេអ្នកនេះគឺប្រើអែមកសេរី full option ប្រើអីប្រើចោះមកស្រឡាញ់មកឆ្ងាញ់ហ្នឹងឯង okay ខ្ញុំសូមយកនេះចា សូមចាំបេះដូងនេះចុះហ្នឹងហើយ។ នេះគេហៅថា mode ប្រភេទ mode ដែលយើងចង់ដាក់ចង់អីគឺដាក់បានអ្នកគ្នាណា។ អូខេ ឥឡូវយើង play មកមើល ចិនមកមានតែគុំក្រងពេកចង់ទៅជាងលោអ្នកនរគ្នា។ អូខេ អ្នកគ្នាឃើញទេ? កញ្ញាអ្នកគ្នាឃើញទេ? អូយ ឥឡូវអ្នកគ្នាក៏ថាចែ តើ share ចេញបានអត់? អូខេ share ចេញបានមកលំដាប់ឆ្ងាញ់ហ្នឹងហើយ។ តែឥឡូវយើង share ចេញទាំងអស់គ្នាហ្នឹងហើយ។ អូខេ អ្នកគ្នាកញ្ញាអ្នកគ្នាអាចរើបានទៅរហូតដល់ 4K អានេះ 4K លំដាប់10 10.80 HD ហ្នឹងគឺលំដាប់ពេញតែម្ដង ពេញច្បាស់ហ្មង ចង់រើសលើហ្នឹងក៏បានដែរអ្នកគ្នានេះ។ ឥឡូវខ្ញុំសុំយកអត់ទេ ខ្ញុំសុំយកប៉ុណ្ណេះចោះ ខ្ញុំឧទាហរណ៍ដល់គ្នាមើលណាហ្នឹងហើយ។ ឥឡូវយើង share ចេញបានអត់? ហ្នឹងហើយ។ អូខេ ឥឡូវយើងទៅ share ចេញដល់គ្នាណា។ ឥឡូវបើថាខ្ញុំគាត់ថាជាធម្មតា កម្មវិធីដែលយើងប្រើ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  free វាអាច720 HD ប៉ុន្តែសម្រាប់យើងបង់លុយ តើតើយើងអាចតើតើយើងបង់លុយមិន យើងអាច down 10.80 HD។ ឥឡូវខ្ញុំដាក់10.80 HD ក៏បានតែដល់គ្នាហ្នឹង ខ្ញុំកុហកអត់តាហើយធ្វើទៅ។ ឥឡូវយើង share ចេញមើល share ចេញអត់? អ្នកគ្នាឃើញមកឆ្ងាញ់ share ចេញទៅបានមកឆ្ងាញ់តែម្ដងណា។ អូហូ ឲ្យកប់ស្រីខ្លាំងមែនតើអ្នកគ្នា អ្នក share ចេញទៅបានអែមអែមតែម្ដង។ តោះ ឥឡូវយើងយើង share ចេញហើយ យើងទៅមើលកន្លែងថតវីដេអូរបស់យើង តែយើង share ចេញបានអត់? តោះអ្នកគ្នា។ អូខេ អ្នកនរគ្នាឃើញទេ? ឥឡូវយើង share ចេញបានណា។ អូខេ តែខ្ញុំសុំឲ្យសំឡេងកុំឲ្យវាអត់មានបញ្ហាដែរ។ អ្នកនរគ្នាឃើញទេ? អូយ អែមសែមខ្លាំងមែនតើ។ អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងណា។ បើចង់ប្រើ តោះចូល Telegram ឆាតខ្ញុំទាំងអស់គ្នាណា។ អូខេ ហ្នឹងហើយ។